បាទសួស្តីបងប្អូនអស់គ្នាត្រឡប់មកសាជាថ្មីម្ដងទៀតហើយនៅក្នុងការសិក្សានៅ Unity Basic បាទនៅក្នុងឆ្នាំ2018អញ្ចឹងនៅក្នុងវគ្គទី23នេះផងដែរខ្ញុំនឹងលើកយកនៅ Transform Rotation បាទយកមកបង្រៀនបងប្អូនអស់គ្នាបើសិនជាបងប្អូនចុចលើ Image បាទបើសិនយើងចុចលើ Image ហ្នឹងឥឡូវបាទយើងមើលមកកាន់សំស្ដាំដៃយើងមើលមកកាន់ Transform បងប្អូននឹងឃើញមាន Rotation មកអញ្ចឹងហើយវគ្គមុនយើងបានសិក្សានៅ transform.position មិនចឹងនៅការ move ឬក៏នៅការ move direct បាទដូចជាឥឡូវបើខ្ញុំចុច play អញ្ចឹងទៅវា object នឹងវានឹងហត់ឡើង45 degree f មិនចឹងហើយនៅក្នុងវគ្គនេះយើងនឹងសិក្សានៅ rotation ដែលថាយើងធ្វើឲ្យរូបហ្នឹងដែលថាវា rotate នៅខ្លួនវាដូចនឹងយើងចុចទៅក្នុង scene ដែលថាដូចយើង rotate នៅ game object ដែរអត់ទេវា rotate ដែរអត់ទេបាទអញ្ចឹងដើម្បី rotate បាទនៅ game object របស់យើងហ្នឹងបាទយើងត្រូវតែប្រើ transform.rotate នេះ rotation នេះឥឡូវបើខ្ញុំrotate នៅ set asset របស់វាឧទាហរណ៍ខ្ញុំ rotate ឃើញវាវល់ទៅតាមហ្នឹងឃើញទេបាទក៏ប៉ុន្តែយើងមិនចង់ rotate អញ្ចឹងនៅក្នុង scene ទេបាទយើងចង់ rotate វា script វិញតើយើងត្រូវតែ save script យ៉ាងម៉េចអញ្ចឹងដើម្បីតែ save script ឲ្យ game object ហ្នឹងវា rotation បាទយើងចុចលើ game object យើងមកយើងចុចចូលមកកាន់ game manager script របស់យើងឬក៏យើងចូលទៅកាន់ project asset script game manager របស់យើងបាទយើង enter ចូលមកហើយឥឡូវនេះវានឹងធ្វើការបើកនៅ mono develop បាទហើយតម្រងកន្លែងនេះគឺជាតម្រងកន្លែងយើង move នៅ direct 45 degree f ឡើងទៅខាងលើមិនចឹងបាទហើយខ្ញុំនឹងធ្វើការចុចបន្តបាទខ្ញុំនិយាយថា transform.rotate បាទហើយ transform.rotate នេះផងដែរមានន័យបាទវានឹង represent វា represent អំពី transform.rotation នេះបាទមិនមែន transform.rotation ទេតោះនេះបាទ transform.rotate ហើយនៅពេលដែលខ្ញុំបើក fantasy ឥឡូវវានឹង return នៅ vector 3 yellow angle បាទវាមាន float set axis y axis set axis relative to ឥឡូវវាមាន function ច្រើននៅក្នុងហ្នឹងតោះនេះមាន argument ច្រើនក៏ប៉ុន្តែ argument ដែលចាំបាច់នៅក្នុងហ្នឹងមានតែ3ឯងបាទគឺមាន x y ហើយនឹង z គឺ represent ពី transform.rotation.x transform.rotation.y ហើយនឹង transform.rotation.z អញ្ចឹងបើសិនជាយើងចង់ឲ្យវា update នៅ transform.rotate ហ្នឹងដបងបើសិនយើងចង់ឲ្យយើងបើចង់បើសិនជាយើងចង់ឲ្យវា update តា z position 1បាទអញ្ចឹងហើយយើងត្រូវតែលុបនៅអីគេនៅ x បាទនៅ transform.rotation.x ហើយនឹង .y តោះនេះអញ្ចឹងដើម្បីលុបបាទយើងគ្រាន់តែដាក់ 0f for x 0f for y ហើយនឹង set position ដែលយើងចង់ rotate នៅក្នុងការ rotate នេះវាមាននៅ minimum ហើយនឹង maximum របស់វាពីនិយាយទៅពី0ទៅដល់10f មានន័យថាពេលណាយើងដាក់ zone f មានន័យថាវានឹង keep នឹងតម្លៃរបស់វាវាមិន rotate ទេវានឹងនៅស្គឹងតែបើយើងដាក់ចាប់ពីលេខ1ទៅវានឹង rotate ក៏ប៉ុន្តែវារៀង rotate យ៉ាងយឺតតោះនេះវាយឺតបន្តិចហើយបើសិនជាខ្ញុំដាក់ដក1ចេះមានន័យថាវានឹង rotate ដូចគ្នាក៏ប៉ុន្តែវានឹង rotate ខាងមកខាងឆ្វេងតោះនេះហើយបើសិនជាខ្ញុំដាក់បូក1ចេះវានឹង rotate មកខាងស្ដាំតោះនេះបាទឥឡូវបើខ្ញុំចុច control c វាឥឡូវបាទនៅពេលដែលខ្ញុំចុច debug.log ឥឡូវតើវានឹងមានរឿងអីកើតឡើងពេញ game object របស់យើង rotate បាទវា rotate មកខាងស្ដាំតោះនេះបាទហើយវានឹងធ្វើការឡើងទៅខាងលើបាទ45 degree f អញ្ចឹងនៅក្នុងនេះផងដែរបើសិនយើងចង់ឲ្យវា rotate មកខាងឆ្វេងវិញបាទយើងដាក់ដកមកយើងចុច control c for s បាទយើងត្រឡប់ទៅកាន់ unity យើងម្ដងទៀតនៅពេលដែលយើងចុច play វានឹង rotate មកខាងស្ដាប់តោះនេះបាទហើយនៅមានមួយចំណុចទៀតនិយាយទៅនៅក្នុង rotation ហ្នឹងយើងអាចលុបនៅបាទយើងអាចលុបនៅ transform.rotate នឹងចោលដោយយើងនិយាយថា transform.rotation បាទហ
hay transform dot rotation ni phong dae keu represent ampi transform dot rotation ni ko pantae vi mien nou x y z w axis nou 4 nou knong nung ba khnyom baek nou fantasy lau niem jey tha transform dot rotation and set equal to a new quaternion okay hay nou knong quaternion ni phong dae keu mien nou 4 float do khnyom ban jey mai nhe x y nung sat keu represent ampi rotation ba dae nou knong transform dot rotation ni ko pantae jeung meut khnyom sat dae sat tang mien nai tha represent bto pi 3d mien nai tha chap pi 4d 5d lang tau ye tau w ni w jeung meut khnyom w mun chang ba chang kalai nang khnyom ma nhei tha 0f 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 hai nang 0f mien nai tha represent ampi transform dot rotation dot x transform dot rotation dot y transform dot rotation dot z transform dot rotation dot w ឬក៏យើងអាចនិយាយឬក៏យើងអាចនិយាយថាយើងបាច់និយាយថា0អញ្ចឹងយើងអាចនិយាយថា transform dot rotation បាទ rotation dot x បាទហើយ transform dot rotation dot y dot z dot rotation ប៉ុន្តែបើសិនជាយើង set ទៅ0តាមធម្មតាបើសិនជាវាមានតម្លៃនៅក្នុងហ្នឹងវានឹង set បាទពីតម្លៃរបស់ខ្លួនវាទៅកាន់0តោះនេះបាទហ្នឹងវាជាបញ្ហាកាលណាយើងនិយាយថា transform.rotation.x មានន័យថាវានឹងធ្វើការ keep នៅតម្លៃចាស់របស់វាអត់ណាបើមិនយើង set មក0ចេះមានន័យថាតម្លៃដើមរបស់វាប៉ុណ្ណាវានឹងធ្វើការ set មកកាន់0បាទឥឡូវខ្ញុំនឹងខ្ញុំអត់តាន់បញ្យល់ឲ្យត្រង់ហ្នឹងទេគ្រាន់តែចង់ឲ្យបងប្អូនដឹងសិនខ្ញុំនឹងដាក់វាមកចាស់វិញ transform.rotate បាទ